ហើយយើងនឹងត្រូវបោះទម្លាក់ទៅក្នុងបឹងភ្លើងគឺជាកន្លែងដែលរួមទុកវេទនារបស់អស្ចារ្យជានិច្ចក្នុងព្រះគម្ពីរយោដ19ខ 6 បាទនៅក្នុងព្រះគម្ពីររ៉ូម9ខ 26-26 រីឯវិញ្ញាណដែលព្រះជាម្ចាស់ប្រទានឲ្យក៏នឹងវិលទៅកាន់ព្រះអង្គវិញដែរបាទអញ្ចឹងយើងឃើញថារូបកាយដែលកើតមកពីទលីដីនឹងត្រឡប់ទៅជាដីវិញ្ញាណដែលមកពីព្រះនឹងវិលទៅឯព្រះវិញដែរបាទយើងឃើញនៅថ្ងៃជំនុំជម្រះបាទនេះគឺនៅថ្ងៃជំនុំជម្រះអញ្ចឹងយើងឃើញថានៅថ្ងៃមួយ យើងទាំងអស់គ្នានឹងត្រូវឈរនៅចំពោះព្រះបែបនេះយើងឃើញមនុស្សជាច្រើនដែលនឹងឈរចំពោះព្រះហើយពេលនឹងព្រះអង្គហៅម្នាក់ម្ដងម្នាក់ម្ដងដើម្បីមកជំនុំជម្រះដើម្បីមកកាត់ទោសអញ្ចឹងបើសិនមកយើងមានអំពើបាបតែមួយហើយចូលទៅឋានសួគ៌នោះព្រះអង្គនឹងកាត់ទោសយើងអញ្ចឹងតើយើងធ្វើយ៉ាងម៉េចតើអំពើបាបរបស់យើងត្រូវធ្វើយ៉ាងម៉េចដើម្បីយើងអាចនឹងរួចផុត ពីបឹងភ្លើងបាទក្រោយពេលដែលព្រះអង្គជំនុំជម្រះអ្នកខ្លះអ្នកដែលបានកើតជាថ្មីអ្នកដែលបានទទួលសេចក្តីសង្គ្រោះពិតប្រាកដអ្នកនោះនឹងបានទៅឯនគរឋានសួគ៌អ្នកដែលបានកើតជាថ្មីអត់ស្គាល់អំពីសេចក្តីពិតអ្នកនោះនឹងធ្លាក់ទៅក្នុងបឹងភ្លើងណាអំពើបាបតែមួយព្រះហិនទម្លាក់ទៅក្នុងបឹងភ្លើងចុះទម្រាំតែអំពើបាបច្រើន តែយើងមិនទៅវិញបាទអញ្ចឹងនៅក្នុងឱកាសនេះគឺជាឱកាសមួយដែលសំខាន់សម្រាប់បងប្អូនបងប្អូនអ្នកឲ្យយើងបានយល់ច្បាស់អំពីផ្លូវនៃសេចក្តីសង្គ្រោះយើងគិតថាព្រះអង្គពិតជាជំនុំជម្រះណាព្រះអង្គជំនុំជម្រះមនុស្សទាំងអស់នៅពេលយើងស្លាប់ក្នុងព្រះគម្ពីរព្រះអង្គមិនបានជំនុំជម្រះអ្នកនេះមិនមែនចឹងទេគ្រប់គ្នា ទាំងអ្នកនោះជាគ្រីស្ទានក្តីអ្នកនោះមិនគ្រីស្ទានក្តីពេលដែលស្លាប់គឺព្រះអង្គជំនុំជម្រះគ្រប់គ្រប់គ្នាដូច្នេះតើយើងទោះបីយើងគិតថាយើងទៅព្រះវិហារច្រើនឆ្នាំប្រមាណឆ្នាំ 3-4 ឆ្នាំឥឡូវខ្ញុំយំទៅព្រះវិហារតាំងពីខ្ញុំអាយុ10ឆ្នាំឥឡូវខ្ញុំអាយុ35ឆ្នាំអញ្ចឹងគឺមិនមានន័យថាអ្នកនោះទៅព្រះវិហារហើយយើងបានទទួលសេចក្តីសង្គ្រោះដោយព្រោះតែយើងទៅព្រះវិហារមិនដូច្នោះទេ សេចក្តីសង្គ្រោះយើងបានមកតាមរយៈព្រះបន្ទូលព្រះហើយជាផ្លូវតែមួយគត់ដូច្នេះបានជានៅក្នុងឱកាសនេះបងប្អូនបានប្រកាសច្បាស់ថាតើយើងអាចនឹងរួចផុតអំពីការជំនុំជម្រះរបស់ព្រះដល់របៀបណាអញ្ចឹងអរគុណច្រើនសម្រាប់មេរៀនទី1ដែលយើងបានសិក្សាជាមួយគ្នាហើយយើងនឹងបញ្ចប់ជាមួយគ្នានៅក្នុងមេរៀនទី1នេះអញ្ចឹងសូមបានសម្រុបចិត្តអធិដ្ឋានជាមួយនឹងខ្ញុំ ព្រះពេលប្រមាចារ្យទូព្រះអង្គជុំគុំសូមអរគុណព្រះអង្គសម្រាប់ឱកាសនេះដែលគូនបានសិក្សាជាមួយគ្នានៅក្នុងព្រះបន្ទូលព្រះអង្គតាមរយៈមេរៀនវគ្គសិក្សាសាលាដំបូងហើយជាអរគុណបានស្គាល់អំពីលក្ខណៈរបស់ព្រះអំពីអរគុណបានស្គាល់អំពីលក្ខណៈរបស់ជីវិតមនុស្សទាំងអស់ដែលគូនជឿមនុស្សមានបាបដែលគូនសាកសមនឹងទទួលនឹងការជំនុំជម្រះដូច្នេះព្រះអង្គហើយសូមព្រះអង្គផ្ដល់ឱកាសផ្ដល់ផ្លូវមួយដើម្បីគូនអាចនឹងរួចផុតអំពីការជំន